សួរពុកម៉ែបងប្អូនទាំងគ្នាញនេះអ្នកគ្រូមកបង្ហាញជាមួយនឹងព្រំព្រំហុងស៊ុយបងប្អូនបងប្អូនឃើញហើយគួរឲ្យចង់តែងគួរឲ្យចង់ប្រើដាក់នៅផ្ទះក៏មានយីអ៊ុនក៏បើកវាសីមានលៀបមានជ័យបងណាប្រសិទ្ធិជាមួយអ្នកគ្រូឥឡូវនេះចិត្តដល់ឆេងមេងហើយសម្រាប់បងប្អូនដែលគាត់រកកំណាព្រំដាក់សែនរកអត់តាន់បានគាត់អាចជាវនេះខ្នាតលេខ1ខ្ញុំយកខ្នាតលេខ1លេខខ្នាតលេខ2និងខ្នាតលេខ3នេះបងប្អូនធ្លាប់ឃើញយ័ន្តនេះហើយយ័ន្តនេះគឺបក្រាបឲ្យព្រាវវិសាច ហើយយើងមានធាតុទាំង4ជាមួយនឹងទាំង5មានក្លោកជាមួយនឹងលុយជាមួយនឹងព្រីសៀវជាមួយនឹងអង្គក់4ទិសហើយនឹងកាក់កាត់គ្រូកាត់ឆុងយើងមានច្រើនម៉ូតសម្រាប់ឲ្យជ្រើសរើសខ្នាតទី1ហ្នឹងគឺ8ទឹកគុណនឹង1ម៉ែត្រ2មួយផ្ទាំងត្រឹមតែ15ដុល្លារតែប៉ុណ្ណោះបងប្អូនយើងទិញទុកដាក់សែនជំនាញផ្ទះកងម៉ាចាកងម៉ាយើងតាមទូចធំធំចឹងទៅដល់រដូវឆេងមេងហើយអានេះខ្នាតតូចបងណាខ្នាតតូច8ទឹកគុណនឹង1ម៉ែត្រ2តម្លៃមួយផ្ទាំង15ដុល្លារយើងមានច្រើនពណ៌ ឥឡូវយើងមានអមខ្នាតទី1ឲ្យបងប្អូនមើលចាបងប្អូនចង់ជឿមួយនេះក៏បានដែរចាដាក់ឲ្យមានដាក់ឲ្យគេហៅថាកម្លាំងចាគេហៅថាកម្លាំងមានកម្លាំងមានធម្មពលឲ្យបងប្អូនជំរុញឲ្យបងប្អូនហេងហេងនាំលៀបនាំតំណាងអញ្ចឹងណាឲ្យដាក់ទៅក៏មានមានហុងស៊ុយទៅតាមនឹងដែរបងប្អូនចាហើយបងប្អូនមានច្រើនពណ៌សម្រាប់ជ្រើសជ្រើសរើសខ្នាតទី1 8ទឹកគុណនឹង1ម៉ែត្រ2មានប៉ុណ្ណឹងពណ៌សម្រាប់ជ្រើសរើសស្អាតណាស់បងប្អូនចិត្តដល់រដូវសែនឆេងមេងហើយបងអាចសែននៅផ្ទះឬក៏សែននៅកន្លែងជំនាញផ្ទះកងម៉ាអីដាក់ដើម្បីឲ្យមានហុងស៊ុយមានពលឺមានរស្មីអញ្ចឹងណាប្រសិទ្ធិជាមួយអ្នកគ្រូយើងតែងម្នាក់មួយទៅតែងតុកសែនដាក់នៅកន្លែងណាដែលយើងចង់ដាក់អញ្ចឹងណាបងប្អូនចាដាក់អាហ្នឹងគឺដាក់បានជំនាញផ្ទះកងម៉ាឬក៏សមាធិធម៌នេះខ្នាតទី2ចាខ្នាតទី2យើងមាន1ម៉ែត្រ2គុណនឹង1ម៉ែត្រ6តម្លៃត្រឹមតែ22តែប៉ុណ្ណោះបងប្អូនចាមកផ្ទាំង22ជាព្រំបងប្អូនណាជាព្រំចាមិនមែនយើងទៅដល់ដាក់បញ្ឈរអញ្ចឹងទេយើងដាក់ដេកនៅមុខជំនាញផ្ទះឬកន្លែងកងម៉ាយើងមានតាមខ្នាតហើយមានធាតុទាំង5ចាមានធាតុទាំង5ចាដែលសម្រាប់បងប្អូនដែលគាត់ចង់ឲ្យមានកម្លាំងនិងធម៌ពលជួយទៅដល់ក្នុងផ្ទះចាដើម្បីមានរាសីចាហើយសម្រាប់អ្នកសមាធិធម៌អត់មានអ្នកមករំខានចាដោយសារតែព្រមនេះវាមានសម្រាប់យ័ន្តប្រក្រាបខ្មោចចានៅក្នុងហ្នឹងចាកុំឲ្យប្រក្រាបពីវិសាកុំឲ្យមានគេរំខានឬក៏បងដាក់នៅបន្ទប់ព្រះឬក៏នៅតាមសាឡុងតាមអីដែលបងប្អូនចូលទៅផ្ទះគេទូទៅគឺមានព្រំនៅកន្លែងសាឡុងតុកសាឡុងតុកអីចឹងណាចាដាក់ដើម្បីឲ្យមានរាសីណាបងប្អូនចាចឹងអ្នកអាចដាក់នៅផ្ទះយើងបានចានេះបងប្អូនមានច្រើនពណ៌1ម៉ែត្រ2គុណនឹង1ម៉ែត្រ6 22ដុល្លារតែប៉ុណ្ណោះបងប្អូនតែងចោះអត់ខកបំណងទេចាគឺស្អាតស្អាតខ្លាំងណាស់បងប្អូនព្រមនេះចាអឺតម្លៃក៏ធូរទៀតបងប្អូនយើងទិញនៅក្នុងផ្ទះយើងត្រូវតែមានម្នាក់មួយឬក៏ម្នាក់ពីរយើងអាចមានកងម៉ាជំនាញផ្ទះយើងយើងទិញទុកដាក់សែនអញ្ចឹងណាចាដាក់ទៅក៏វាមើលទៅហុងស៊ុយដែរវាហុងស៊ុយទៅតាមនឹងបងប្អូនមានហងមាននៀកនេះអញ្ចឹងមានពណ៌ក្រហមចានេះពណ៌ក្រហមក្តារ1ម៉ែត្រ2គុណនឹង1ម៉ែត្រ6តម្លៃ22ដុល្លារចានឹងក្តារទី2ចានេះក្តារទី2ដូចគ្នាចាគឺបងប្អូនក៏ដល់មើលឲ្យញាក់ភ្នែកហ្មងមានរិស័យហ្មងអានេះខ្នាតទី3 1ម៉ែត្រ4គុណនឹង2ម៉ែត្រតម្លៃមួយផ្ទាំងត្រឹមតែ28តែប៉ុណ្ណោះចា28អាហ្នឹងយើងអង្គុយពីលើបងប្អូនតុនតុនណាចាបងប្អូនដាក់សម្រាប់បងប្អូនសមាធិធម៌ឬក៏ដាក់នៅបន្ទប់ព្រះឬក៏តុបួងសួងនៅកន្លែងទីណាមួយឬក៏យើងដាក់នៅក្នុងផ្ទះកន្លែងតុកសាឡុងយើងអានេះធំបងប្អូនចាវាខ្ពស់ជាងខ្ញុំទៀតណាចា1ម៉ែត្រ4គុណនឹង2ម៉ែត្រស្អាតណាបងប្អូនមានពណ៌លឿងមានពណ៌ក្រហមនេះខ្ញុំមានតែ3ផ្ទាំងទេឲ្យបងប្អូនណាដែលគាត់ទិញតាន់តាន់បានភ្លាមភ្លាមតែបើគាត់ទិញអត់តាន់ទេអត់បានភ្លាមទេនឹងតម្លៃ28ស្អាតហើយហងស៊ុយទៀតបងប្អូនជាពិសេសគឺមានកញ្ចក់យ័ន្តមួយទិសនៅក្នុងនឹងទៀតចាបងប្អូនអាចគប់បួងសួងសុំអ្វីក៏បានជាពិសេសគឺអានេះអឺជួយបានច្រើនលើកវិស័យដល់ម្ចាស់ផ្ទះហើយឲ្យមានយអុនមានវិស័យចឹងណាបងប្អូនចាហើយរក្សាប្រសិទ្ធិជាមួយអ្នកគ្រូចាគ្រូបញ្ជាក់ខ្នាតម្ដងទៀតនេះខ្នាត8ទឹកគុណនឹង1ម៉ែត្រ2 15ដុល្លារខ្នាតទី1ចាតទៅពេលចូលដល់ខ្នាតទី2 1ម៉ែត្រ2គុណនឹង1ម៉ែត្រ6តម្លៃ22អាផ្ទាំងនេះគឺផ្ទាំងតូចចាហ្នឹងអាខ្នាតទី1តម្លៃ15ដុល្លារ8ទឹកគុណនឹង1ម៉ែត្រ2ស្អាតណាស់បងប្អូនចង់យកពណ៌ណាក៏បាននេះមានពណ៌សម្រាប់ឲ្យរើសខាងដើមវីដេអូហើយមានគក់4ទិសនៅចុងកម្រាកម្រាហ្នឹងទៀតបងប្អូនចាគាត់ដល់មើលក៏ជាក់ភ្នែកមានងសុយដែរបងប្អូនចាកម្រានេះបងប្អូនចង់បានធ្វើការកំងបានចានេះខ្នាតធំចា1ម៉ែត្រ4គុណ2ម៉ែត្រ28បងប្អូនអើយខ្ពស់ជាងខ្ញុំទៀតចាយើងដាក់តុកព្រំអីដាក់កន្លែងណាឲ្យវាស្អាតឲ្យផ្ទះយើងមានរាសីហុងស៊ុយអីចឹងណាចាហើយសម្រាប់នេះយើងអាចដាក់កងម៉ាជានាងផ្ទះ ដាក់កន្លែងវត្ថុស័ក្តិសិទ្ធិឬក៏បន្ទប់ផ្ទះបានចាយើងមាន3ខ្នាតខ្នាតទី1តម្លៃ15ខ្នាតទី2តម្លៃ22រៀលខ្នាតទី3ម៉ែត្រ4គុណ2ម៉ែត្រស្អាតណាស់បងប្អូនអញ្ចឹងបងប្អូនអាចធ្វើការកំងមន់មាន3ខ្នាតចាហើយអ្នកគ្រូអរគុណមេត្តាសម្រាប់ការចូលចិត្តស្រឡាញ់អ្នកគ្រូចាហើយបងប្អូនយកក្តារមួយណាក៏បានដែរគាត់ថាធំតែ28រៀលទេអាតូច20ទី2 22ទី1 15ដុល្លារតម្លៃសមរម្យមែនតើបងប្អូនចាអញ្ចឹងបងប្អូនដែលគាត់ចង់ទិញកម្រាដាក់សែនឲ្យមានលាភមានជ័យស្រីសួស្តីប្រសិទ្ធិជាមួយអ្នកគ្រូអ្នកគ្រូអរគុណមែនតើដែលបងប្អូននៅក្រៅស្រុកនៅក្នុងស្រុកជឿជាក់ចាជឿជាក់លើអ្នកគ្រូខ្លាំងមែនតើចាមិនថាអ្នកគ្រូចេញផលិតផលមួយណាវត្ថុមង្គលមួយណាគាត់ជាទាំងអស់អ្នកគ្រូជូនពរហេងហេងថ្ងៃឆេងមេងនេះចាឆេងមេងកាមុកនេះបងប្អូនអាចទិញយកទៅដាក់ខ្សែនៅកន្លែងដូឆេងមេងជាពិសេសយកក្តារធំទៅឲ្យហើយហ្មងទៅចាហើយក្តារធំយើងមានតែ3ផ្ទាំងទេអត់មានច្រើនទេអ្នកណាចង់បានទៅការកំងទៀតមកទៅទៀតមិនមានយើងមានសល់តែខ្នាតទី2ចាទី2និងទី3អញ្ចឹងអរគុណច្រើនចំពោះសំណាងអ